បាទអញ្ញាទ្របជួបប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកានឆាណែល Pro KH Official យកទៀតហើយសំឡេងនៅអត្តប័តបែបខ្លីៗចំនួន3មកជាប្រៀបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តប័តទី1បាទតាក់ទងនឹងរឿងរ៉ាវនៅឯក្រៅប្រទេសនោះទេដែលមានចំណងជើងថាករណី ਓ ទេស្ស្ដាច់ប្រដាល់ហ្វីលីពីនប៉ាំងកិញអៅប្រកាសថាអ្នកដែលអាចចាប់ជនសង្ស័យពាក់ព័ន្ធនឹងករណីនេះ អ្នកផ្ដាល់ប្រាក់រង្វាន់មួយចំនួនផងដែរបាទដោយដដែលប្រិមិតបានដឹងហើយរឿងរ៉ាវកក្រើកលើបណ្ដាញសង្គមដោយនារីបាទជាអ្នកបម្រើការនៅលើយន្តហោះបាទហ្វីលីពីនហើយមានរូបស្រស់ស្អាតបាទត្រូវបានគេធ្វើបាបនោះឥឡូវនេះស្ដេចប្រដាល់មនីប៉ាំងកេអៅដែលប្រិមិតស្គាល់ថាជាកំពូលអ្នកប្រដាល់ប្រចាំបាទនៅអាស៊ីយើងនេះបាទគឺថាលោកអ្នកផ្ដាល់ប្រាក់រង្វាន់ឲ្យអ្នកដែលចាប់បាទជន់ល្មើសបាន បន្ទាប់ទៀតយើងមកតាមដាលលម្អិតមើលថាតើតាលោកជួនរង្វាន់ប៉ុន្មានដែរហើយអ ઠવા ទី2គឺតាកតងនឹងបាបរមអ្នកបាទបើកម៉ូតូរមោយ៉ាងលយបាទជិះគេជិះឯងបាទមកបុករថយន្តគេពីក្រោយបាទរថយន្តដែរគេចតនៅមុខផ្ទះឥឡូវនេះរងការខូចខាតយ៉ាងដំណឹងហើយបានបោះពាកសម្តីយ៉ាងបាទក្រអើតក្រតុំថាជួសជុលអស់ប្រមាណបាទហៅប៉ូលីសហៅអីមកបាទហើយជាងមកវាតម្លៃត្រឹមតែអស់ជាង1000ដុល្លារ បាទមានអីបាទដាក់មេប្រជធ្វើឯងក្រាន់បើណាគេទៅបាទសុំតោះសុំវគេទៅលោកគេចោះថ្លៃឲ្យខ្លះបាទខ្ញុំចេះតែហានណាបាទអ ઠવા ទី2បាទគឺដែលមានចម្ងោកជើងថាសម្តេចតេជោហ៊ុនសែនសូមឲ្យមានស្មារតីរំដាស់ជាតិ7មករាស្ថិតនៅក្នុងប្រៅអ៊ូវបេះដងជួនពជាប្រដ្ឋគ្រប់រុកជាអមតៈក្រោមមូលបសន្តិភាពបាទចឹងប្រិមត្តយើងមកតាមដានជាមួយខ្ញុំបាទនៅអ ઠવા ទាំងនេះដូចតទៅករណីនារីអូទេស្ដេចប្រដាលហ្វីលីពីនမានីប៉န်កេអៅ ប្រកាសថាអ្នកដែលចាប់ជនសង្ស័យដែលពាក់ព័ន្ធនឹងផ្ដាល់នៅថាភីកាមួយចំនួនកម្ពុជាស្ដេចប្រដាល់ផ្ដាល់ហ្វីលីពីនលោកម៉ានីបាកេអៅដែលជាសមាជិកប្រតិភិយាទទួលចំណោទបានប្រកាសនៅក្នុងបទសម្ភារៈមួយថាលោកនឹងផ្ដាល់ប្រាក់ជាង7500ផោនឬ1000ដុល្លារសហរដ្ឋអាមេរិកដើម្បីស្វែងរកអ្នកទទួលខុសត្រូវចំពោះករណីរបស់នាងគ្រីស្ទីនដាការ៉ា ដែលបានដេកស្លាប់នៅក្នុងបន្ទប់ទឹកនៅស្ថានកីយ៍ផ្នែក4 Siti Garden នៅតំបន់ Makati ក្នុងទីក្រុង Manila នាពេលថ្មីថ្មីនេះក៏ក៏បានបង្ហើបឲ្យដឹងថាកតធ្លាប់ជួបនាង Christine ពីមុនមកក៏ដូចដែលគាត់បានស្គាល់ក្រុមគ្រួសាររបស់នាងតរផងដែរលោក Manny Pacquiao ប្រាប់ស្ថានីយ៍វិទ្យុតាមរយៈសារព័ត៌មានលើ Inquiry ថាខ្ញុំនឹងផ្ដល់ប្រាក់ចំនួនដល់ទៅ5000เปโซដល់អ្នកដែលអាចចាត់ជូនសង្ស័យបាន ជំរាបដល់ថាកញ្ញាគ្រីស្ទៀនដាការ៉ាអាយុ23ឆ្នាំបានទៅចូលរួមជប់លៀងឆ្លងឆ្នាំជាមួយមិត្តរួមការងាររបស់នាងហើយក្រោយមកព្រឹកបន្តប្រហែលម៉ោង10មានមទ្ភៈរបស់នាងម្នាក់បានចាប់រងថានាងបានកំពុងតែគេងលក់ក្នុងបន្ទប់ទឹកហើយក៏បានយកភួយទៅដំដប់ឲ្យនាងប៉ុន្តែការពិតគឺនាងបានដេកឆ្លាប់នៅទីនោះមិនដឹងតាំងពីពេលណានោះទេហើយលើដងខ្លួនមានស្នាមរបួសផងដែរប៉ុន្តែយ៉ាងណាការសួរអង្កេតនៅតែបន្ត ហើយណិតផលថ្មីចំក្រៅបានបង្ហាញថានាងមានបញ្ហាប៉ោមទូរស័ព្ទឈៀមក្រហមគណៈដែលកោសវិจัยកំពុងតែធ្វើការពិនិត្យលើគ្រឿងញៀននិងគ្រឿងសពកនោះបាទប្រិយមិត្តនេះគឺតកតងនឹងស្ដេចប្រដាល់បាទមីនីបាងគែអៅដែលប្រិយមិត្តស្គាល់ហើយបាទគឺបកែបាទវាយមែនតើនៅក្នុងអាស៊ីគឺមានតែគាត់ទេឥឡូវនេះបានប្រកាសថានឹងផ្ដល់ប្រាក់រង្វាន់បាទ10000ដុល្លារជួនដល់អ្នកដែលស្វែងរកអ្នកដែលបកប៉ុននឹងករណីបាទខ里斯តិនដាករានេះ បាទប៉ុតជាចូលរួមបាទសោស្ដាយមែនតើដែលមើលទៅបាទប៉ុតជាស្កស្អាតខ្លាំងណាស់មិនគួរណាបាទជួបរឿងបែបនេះនោះឡើយបាទប្រិយមិត្តសូមមជ្ឈប់អត្ថបទនេះហើយយឺមមកតាមដាននៅអត្ថបទមួយទៀតបើករម៉កបុករថយន្តសេរីទំនិបរបស់គេខ្ទេចអស់ហើយបោះសំដីថាហើយជាងមកវាតម្លៃអស់ប្រមាណលុយគាត់មិនខ្វល់ទេគ្រាន់តែដឹងតម្លៃជួចជុលរថយន្តអ្នកបើករម៉កស្ងាត់ຫມាត់ឆឹងក្នុងពីងរថយន្ត Land Cruiser សេរី2021គ្រឿង កណះដែលម្ចាស់ចតទុកមកផ្ទះត្រូវបានម៉ូតូសម្ដៅរមោបើកលម្អឿនលឿនជ្រុលទៅបុកពីក្រោយបណ្ដាលឲ្យរងការខូចខាតកំប៉ាត់បាច់ស្ទប់មួយចំហៀងនិងកំប៉ាត់ទៅក្រោយម្ចាស់រថយន្តបាននាំយករថយន្តនិងម៉ូតូរមោទៅប៉ោះទៅចៅប៉ោះប៉ូលីសហើយជិះមកវិញតម្លៃក្រាន់តែលើកថាអស់ប្រហែលជាង1000ដុល្លារម្ចាស់រថយន្តនិយាយលែងចេញម្ចាស់រមោស្រឡាំងកាំងតែម្ដងហេតុការខាងលើនេះបានកើតឡើងនៅវេលាម៉ោង4:30នាទីរសៀលថ្ងៃទី6ខែមករា ឆ្នាំ2021នៅផ្លូវជាតិលេខ4ភូមិអង្កៅសង្កាត់ចំចៅ3ខណ្ឌពោសានជ័យរាជធានីភ្នំពេញរដ្ឋយន្តរកគ្រោះម៉ាក Land Cruiser ត្រី2020ពអស្កប្រអឆ្លាក់លេខភ្នំពេញ PBB 7273រងការខូចខាតកម្ពិតបែកស្តុកខាងក្រោយភូមិបានអង្ដឹងថាមុនពេលកើតហេតុរដ្ឋយន្តបានចតຕົកមកផ្ទះស្រាប់តែនៅវានៅវេលាម៉ោងក្រលើត្រូវបានរដ្ឋយន្តសណ្តោងរមោចបើកបោដោយបរិភោគអ្នកវិលិកទីកើត តោស៊ីយចង្ការផ្លូវខណៈដែលកំណាត់ផ្លូវកំពុងតែកក់ស្ទះចរាចរណ៍រមាក់ក៏បានបើកទសីយគេចពីរថយន្តកុងតឺន័រជ្រុលទៅបុកពីក្រោយរថយន្តកំពុងតែចតនៅស្គាមនៅមុខផ្ទះរបស់គេបੰដាលឲ្យរោងការខូចខាតក្រោយកើតហេតុអ្នកបើកបរមាក់និយាយសន្យាអះអាងអត់អីទេហើយជិះមកវេតម្លៃអស់ប្រមាណលុយគាត់មិនខ្វល់ក្រោយពីលឺសំដីដូចជាតំណងម្ចាស់រថយន្តហើយនាំនឹងយករថយន្តនិងម៉ូតូទៅបោះចោលចាយ៣ ហើយជាងមកធ្វើតម្លៃនៃការខូចខាតក្រាន់តែលើថាប្រហែលជាង1000ដុល្លារក្រាន់តែផ្នែកខាងក្រៅនឹងមិនតวน껃ផ្នែកខាងក្នុងធ្វើឲ្យម្ចាស់រថយន្តនិយាយឡើងចេញអ្នកបើកអ្នកបើកបោម៉ូតូរមាក់សំដីសំដីឡើងអួតកែងកាងស្ងាត់ម៉ត់ឆឹងសំដីអ្នកបើកបោរមាក់ម៉ូតូក្រៅពីដឹងត្រុសត្រុសឯតម្លៃជួសជុលរថយន្តចាក់ខ្លួនដោយខ្មោលប្រពីថ្ងៃផ្លូវផ្នែកចាស់ ដោះខ្សែមិនចេញខត់អ្នកបើកបរម៉ូតូរមោនាំយករថយន្តនិងម៉ូតូយកទៅផ្នែកជំនាញខាងត្រួតចាំការដោះខ្សែគ្នាបែក្រោយបាទប្រិមិត្តនេះគឺតកតមនឹងរឿងរ៉ាវបាទជិះម៉ូតូអត់ដឹងថាយ៉ាងម៉េចនោះទេបាទបែជាបាទលឿនជ្រុលមកបុករថយន្តដែលគេចតបាទទុកក្រោយផ្ទះហើយបោះសំដីបាទក៏អត់កត់តងថាអស់ប្រមាណលុយបាទដល់ពេលហើយជាងមកវេតម្លៃអស់ជាង1000ដុល្លារបាទមានអីដាក់មេប្រូច បាទឥឡូវសងគេហើយបើយើងបើកម៉ូតូអត់ដឹងខ្យល់អីបាទឡានគេចតសុកសុះហើយទៅមកគេវិញថយបាទគណនេះប្រិមត្តសូមបញ្ចប់អតពតនឹងហើយយើងមកតាមដាននៅអតពតមួយទៀតសម្តេចតេជោហ៊ុនសែនសូមអោយមានស្មារតីរំដោះជាតិ7មករាស្ថិតនៅក្នុងប្រអៅបេះដូងរបស់ប្រជាពលរដ្ឋគរុកជេអាមតៈក្រៅម luk សាន់ក្រៅម luk សុខសន្តិភាពក្នុងពេលនៅប្រាក់ថ្ងៃទី7ខែមករាឆ្នាំ2020នេះ ឯថ្ងៃខೂបគណនេតជាខೂបលើកទី42ថ្ងៃជាជំនះ7មករា7មករា1979 7មករា2021សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជានិងជាប្រធានគណៈបព្វជិជនកម្ពុជាដែលជាអ្នកសង្គ្រោះនិងរំដោះជាតិចាញ់ផុតពីរបបប្រល័យពូជសាសន៍ប៉ុលពតបានផ្ញើសាជូនដោះជូនរំជាតិតាម3អបអសាទោខួបអនុស្សាវរីយ៍លើកទី42នៃថ្ងៃជាជំនះ7មករា សម្ដេចតេជោសែនបានកើតបានរំលឹកថារបបប្រល័យពូជសាសពលពតបានប្រែប្រក្លាយកម្ពុជាទៅជាវាលពិឃាតដ៏ខ្មៅងឹតអរយយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃនិងបានធ្វើឲ្យបាត់បង់ជីវិតមនុស្សស្លូតត្រង់អស់រាប់លានអ្នកហើយប្រទេសជាតម្មូលបានវិជនេះអនតរាយយ៉ាងធ្ងន់ធ្ងរបំផុតដាច់បន្តថាក្រោយពីប្រទេសជាត្រូវបានរំដោះចេញពីផុតចេញផុតពីរបបខុសខើប្រិយផ្សៃនៅថ្ងៃទី7ខែមករាឆ្នាំ1979 កម្មការដឹកនាំរបស់គណៈបកវិជ្ជជនកម្ពុជាគឺបុរដ្ឋមានសិទ្ធិសេរីភាពពេញលេញឡើងវិញហើយប្រទេសជាតិទាំងមូលមានសក្ដានុពលក្នុងការអភិវឌ្ឍវិជ្ជមានគ្រប់វិស័យមកដល់ពេលសប្ដាហ៍នេះហើយកម្ពុជាក៏មានកិត្តិយសរុភិភាពនិងមុខមាត់សាជាថ្មីលើឆាកអន្តរជាតិជាមួយគីនោះដែរសម្ដេចនាយកហ៊ុនសែននាយករដ្ឋមន្ត្រីបានបានបងសុខសង្ឃឹមឲ្យមានស្មារតីថ្ងៃរំដោះជាតិ7មករានេះ ស្ថិតនៅក្នុងក្រអាអ៊ូវបេះដូងពុរដ្ឋគ្រុគជានិមិត្តរូបនៃសហគមន៍ជាតិនិងមហាគ្រូសាខ្មែរស្ថិតនៅជាអមតៈក្រៅមនុបសកសន្តិភាពស្ថិតនៅជាអមតៈក្រៅមនុបសកសន្តិភាពជនិតនិរន្តសម្តេចតេជោហ៊ុនសែនបានបង្ហសុសាទាំងស្រុងយ៉ាងដូចនេះថាអបអសាទរគូបអនុសាវរីយ៍លើកទី42នៃថ្ងៃចេជំណេះ7មករានៅថ្ងៃទី7ខែមករាឆ្នាំ2021នេះ គីជិគប់លើកទី42ឆ្នាំ7មករា1979 7មករា2021ដែលប្រទេសកម្ពុជាត្រូវបានចងគ្រោះនឹងរំដោះចេញផុតពីរបបកម្ពុជាប្រជាធិបតេយ្យឬហៅថារបបប្រល័យពូជសាសន៍ខ្មែរក្រហមដឹកនាំដោយដែលបានប្រឆាំងកลายកម្ពុជាទៅជាវាលពិឃាតដ៏ខ្មៅងងឹតអស់រយៈពេល3ឆ្នាំ8ខែនិង20ថ្ងៃរបបឃោឃៅប្រិយស័យក្នុងគ្រងនេះបានធ្វើឲ្យបាត់បង់ជីវិតមនុស្សលុតត្រង់អស់រាប់លាននាក់ ហើយតែជាទាំងមូលបានវិលឥទ្ធិរ័យយ៉ាងធ្ងន់ធ្ងរបំផុតគររំលឹកដែរថាកាលពី42ឆ្នាំមុនប្រជាពលរដ្ឋខ្មែរគ្រប់រូបទាំងកុមារតូចតូចនោះនៅក្រោមការបង្ខិតបង្ខំឲ្យធ្វើការលើកម្លាំងគ្មានថ្ងៃឈប់សម្រាកទូទាត់តែដ ਹਾ មិនគ្រប់គ្រាន់គ្មានទីពេទ្យជាបាលគ្មានសាលារៀនហើយគ្មានសិទ្ធិសេរីភាពអ្វីទាំងអស់ហើយសិទ្ធិសេរីភាពទាំងអស់របស់ពលរដ្ឋត្រូវបានរំល ត្រូវបានរបបប្រៃស័យនេះបានបំបាត់มันឲ្យមានពរដ្ឋដែលមានសំនាងនៅនៅសាលតែស្បែកតណ្ដប់ឆ្អឹងគឺរងចាំថ្ងៃស្លាប់តែបំណងប៉ុន្តែក្រៅពីប្រទេសជាតិត្រូវបានរំដោះចេញផុតពីរបបខុសខើប្រៃស័យនេះនៅថ្ងៃទី7ខែមករាឆ្នាំ1979ក្រោមការដឹកនាំរបស់គណៈបពាជីវជនកម្ពុជាគឺពរដ្ឋមានសិទ្ធិសេរីភាពពេញលេញឡើងវិញ ហើយប្រទេសជាតិទាំងមូលមានសកលសន្តិភាពនិងការអភិវឌ្ឍនិងចម្រើនគ្រប់វិស័យមកទល់សពថ្ងៃនេះទាំងដើមដល់នេះដែរកម្ពុជាក៏មានកិច្ចការរដ្ឋភាពនិងមុខមាត់សាជាថ្មីលើឆាកអន្តរជាតិក្រំការដឹកនាំដ៏ឆ្លៀវវៃបផុតរបស់សម្តេចបើជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជានៅក្នុងគ្របអនុសាវរីយ៍លើកទី42នៃថ្ងៃចុងនេះ7មករាថ្ងៃនេះសូមអෞស្មារតីថ្ងៃរំដោះជាតិនេះស្ថិតនៅក្នុងក្រអៅបេះដូងប្រជារដ្ឋគ្រប់រូប និងជានិមិត្តរូបនៃសាមគ្គីជាតិនិងមហាក루សាធារណរួមជាអំណតក្រោមលោកសកសន្តិភាពជំនិចពិរំក្នុងឆ្នាំសកល2021នេះសូមជម្រាបដល់បងប្អូនវិជាបរតទូតឯកទេសជាផាត់ពីជំងឺឆ្លង Covid-19 ហើយជួយតែសក្តិសក្តិចម្រើននិងប្រកបដោយបុព្វតពតទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីគ្លៀងគ្លៀងឡើយ